នេះគឺជាខ្សែកាបអ៊ីនធឺណិតដែលមនុស្សយើងទូទាំងពិភពលោកប្រើប្រាស់ជារៀងរាល់ថ្ងៃខ្សែកាបអ៊ីនធឺណិតគឺជាសរសៃនៃទំនាក់ទំនងដ៏សំខាន់បំផុតមួយរបស់ពិភពលោកវាដើរតួនាទីជាឈាមឌីជីថលដែលផ្ទុកទិន្នន័យអ៊ីនធឺណិតប្រៃសណីយ៍ទូរស័ព្ទនិងសេវាឌីជីថលទាំងអស់នៅលើពិភពលោកខាងក្រោមនេះគឺជាព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍អំពីខ្សែអ៊ីនធឺណិតទី1វាត្រូវបានដាក់នៅក្រោមបាតសមុទ្រខ្សែកាបត្រូវបានដាក់នៅក្រោមបាតសមុទ្រដោយប្រើនាវាពិសេសដែលមានកម្លាំងខ្លាំងអាចរៀបចំខ្សែរាប់ពាន់គីឡូម៉ែត្របានខ្សែនេះមានស្រទាប់ការពារជាច្រើនដើម្បីទប់ទល់នឹងសម្ពាធទឹកការការពារពីត្រីឆ្លាមឬសត្វសមុទ្រផ្សេងៗដែលមកបំផ្លាញនិងការការពារពីការបាក់ថ្មសង្កត់ពីលើផងដែរទី2ផ្នែកខាងក្នុងនៃខ្សែអបទិកជាបណ្ដុំខ្សែស្ដើងៗដែលអាចបញ្ជូនពន្លឺល្បឿនខ្ពស់ពន្លឺនេះជាសញ្ញាទិន្នន័យអ៊ីនធឺណិតដែលអាចធ្វើដំណើរពីទ្វីបមួយទៅទ្វីបមួយក្នុងរយៈពេលតិចជាង1វិនាទីទី3ពិភពលោកពឹងផ្អែកលើវាយ៉ាងសំខាន់បំផុតប្រហែល 99% នៃអ៊ីនធឺណិតអន្តរជាតិត្រូវបានឆ្លងកាត់តាមខ្សែកាបក្រោមបាតសមុទ្រខ្សែកាបជាង400ខ្សែនៅជុំវិញពិភពលោកដែលភ្ជាប់ទ្វីបទាំងអស់នៅលើពិភពលោកទី4ការដំឡើងគឺជារឿងមួយដែលពិបាកខ្លាំងណាស់ដើម្បីដាក់ខ្សែតែមួយចូលទៅក្រោមបាតសមុទ្រត្រូវប្រើនាវាដែលអាចដាក់ខ្សែបានជាច្រើនបន្តបន្ទាប់នៅពេលនាវាធ្វើដំណើរនៅលើសមុទ្រនៅតំបន់ទឹកជ្រៅអាចជ្រៅដល់ជាង8គីឡូម៉ែត្រទី5ការជួសជុលវាមិនងាយស្រួលទេបើខ្សែអ៊ីនធឺណិតខូចនាវាជួសជុលពិសេសមួយត្រូវចេញទៅកន្លែងនោះដើម្បីទាញខ្សែឡើងពីបាតសមុទ្រហើយជួសជុលវាឡើងវិញគេត្រូវចំណាយលុយរាប់ពាន់លានដុល្លារដើម្បីថែទាំនិងជួសជុលខ្សែអ៊ីនធឺណិតទាំងនេះ